បាទតាមអធិស្ឋានខ្ញុំបដងដែលបងនៅក្នុងនៅវត្តស្មារតីបងនិមន្តមកបង្កលបាទមកបង្កលអធិស្ឋានផងបងជូនទៅដល់បព្វការីជនរបស់ក្រុមគ្រួសាររបស់រាជបាតាអបលឹងបាទសូមបងប្អូនកូនចៅប្រកាន់ក្រុមប្រតានសពរបស់រាជបាតាហុកលឹងបាទរៀបចំសម្ដេចមកតាយបាទចាំទទួលបរិបន្ធារៈចំពោះប្រតានបងអរនិមន្តមកដល់អាបង្កលសុខតាផលបងជូនទៅដល់លោកអ្នករមៀនកុនរបស់រាជបាតាហុកលឹងអាបងប្អូនកូនចៅក្រុមប្រតានសពបាទសូមរៀបចំសម្ដេចមកតាយបាទចាំទទួលបរិYeah.
ទី7ថាម៉េចអាចពីអានោះមិនជ្រៀងវិញជ្រៀងរងបោះជ្រៀងអាមើលពោះបោះជ្រៀងអាពោះឯងបោះជ្រៀងណាជ្រៀងណែជ្រៀងបោះណែណាជ្រៀងបោះណែអ្ហ៎